ជម្រាបសួរបង ជំរាបសួរ ចាបងអើយបងឈ្មោះអីដែរបង មកប្រាក់ចន្ទរិទ្ធ ចាហើយថ្ងៃហ្នឹងថ្ងៃទី11ខែ4 2025មកណោះបងបានទិញម៉ាស៊ីនមកដាក់ផ្ទះសុំសួរតិចបងមុននឹងបងទិញធ្លាប់បានទៅគេងសាក់នៅមណ្ឌលទេ បានគេងពី បីខែ 2004 បង 12 បងទៅថ្ងៃទី22 ខែ ខែ12 2024មកណោះចាហើយបន្ទាប់មកបងមុនទៅគេងសាក់នោះបងឈឺខ្លះដែរបង 2ជាកាពះហើយ ចា អល់ភើចុក ចា អល់តែក្អួតប៉ុណ្ណឹង ហើយដល់ពេលបងទៅគេងទៅបានស្រួលទេបង បានស្រួលចុកគីឡូ បានបានណា ចុកគីឡូទៀត បានចុះគីឡូទៀតអូចុះបានប៉ុន្មានគីឡូដែរបង ចុកច្រើនហើយ6គីឡូជាង ចុះដូចជា6គីឡូជាងអូចឹងមិនធម្មតាបងណោះម៉ាស៊ីននេះអាចធ្វើឲ្យបងស្រកគីឡូហើយអាបញ្ហាកាពះចុកលមួលឆ្អល់ហ្នឹងក៏បានធូរច្រើនទៀតបងណោះ ហ្នឹងហើយ ចាអញ្ចឹងបងសប្បាយចិត្តទេបងសប្បាយចិត្តអត់ សុបាយចិត្ត ចាអញ្ចឹងឥឡូវបងជួយផ្ដាំផ្ញើទីមើលបងប្អូនដែលគាត់ឈឺកាពះចា ពះ ឲ្យគាត់ទៅគេងសាក់ដូចបងដែរ សាក់នៅធ្វើសុខភាពនៅព្រៃទាទៅ ចាហ្នឹងហើយនៅ ខ្មៅ នៅព្រៃទាក៏មាននៅខាងតាខ្មៅក៏មាននៅខាងចកាដូងក៏មានដែរបងណោះ ហ្នឹងហើយ ចាអញ្ចឹងឲ្យគាត់គេងសាក់មើលទៅកែលោកបានស្រួលដូចបងបងណា ហ្នឹងហើយ ចាចឹងឥឡូវខ្ញុំអរគុណច្រើនណាស់បងណាដែលបងបានចំណាយលុយចាទិញម៉ាស៊ីនចាយកមកប្រើប្រាស់នៅផ្ទះក្នុងនេះខ្ញុំជាអ្នកគ្រប់តំណាងឲ្យក្រុមហ៊ុនសូមអរគុណបងហើយក៏សូមជូនពរបងឲ្យមានសុខភាពល្អអាយុវែងណាបងណាឲ្យបងរកលុយបានច្រើនច្រើនលើម៉ាស៊ីននឹងទៀតណាបងចាអរគុណច្រើន។